ប្រធានអនុគណៈកម្មាធិការកិច្ចការបរទេសទទួលបន្ទុកកិច្ចការតំបន់អាស៊ីនិងប៉ាស៊ីហ្វិករបស់រដ្ឋសភាសហរដ្ឋអាមេរិកលោក Ted Yoho កំពុងពន្យល់ការអនុម័តសេចក្តីព្រាងច្បាប់របស់លោកមួយស្ដីពីលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឆ្នាំ2018ក្នុងបំណងដាក់ទណ្ឌកម្មផ្នែកហិរញ្ញវត្ថុនិងការធ្វើដំណើរដល់ក្រមមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលកម្ពុជានៅក្នុងសេចក្តីថ្លែងការណ៍របស់លោកកាលពីថ្ងៃប្រហ័សទី10ខែឧសភាម្សិលមិញក្រោយពេលលោកឡើងធ្វើការបកស្រាយនៅក្នុងសវនាការនៃរដ្ឋសភារួចលោកបានប្រមានធ្ងន់ដល់របបលោកហ៊ុនសែនថាច្បាប់ស្ដីពីប្រជាធិបតេយ្យឆ្នាំ2018នេះធ្វើឡើងក្នុងគោលបំណងប្រឆាំងទៅនឹងអំពើបំភ្លេចបំផ្លាញប្រជាធិបតេយ្យនិងអំពើរំលោភបំពានសិទ្ធិមនុស្សនៃរបបលោកហ៊ុនសែនលោកបន្តថាច្បាប់នេះនឹងចាត់វិធានការមើងម៉ាត់ទៅលើបុគ្គលទាំងឡាយណាដែលប្រព្រឹត្តអំពើរំលោភបំពានដល់គួរឲ្យស្អប់ខ្ពើមទាំងនេះលោកបន្តថាច្បាប់នេះនឹងជួយដល់ពលរដ្ឋខ្មែរឲ្យមានលទ្ធភាពនៅក្នុងការតស៊ូដើម្បីប្រជាធិបតេយ្យពីព្រោះវិធានការច្បាប់នេះនឹងអាចបំបែកអំណាចប្រមូលផ្ដុំរបស់លោកហ៊ុនសែនបានមន្ត្រីជាន់ខ្ពស់នៃគណៈបកប្រជាជនកម្ពុជាអះអាងថាការប៉ុនប៉ងរបស់តំណាងរាជរដ្ឋអាមេរិកក្នុងការធ្វើច្បាប់ដាក់សម្ពាធមកលើកម្ពុជាអាចជាការរំលោភបំពានទៅលើដែនអធិបតេយ្យរបស់កម្ពុជាប៉ុន្តែអ្នកវិភាគនិយាយថាការបង្កើតច្បាប់របស់សហរដ្ឋអាមេរិកមិនបានរំលោភទៅលើដែនអធិបតេយ្យរបស់ប្រទេសណាមួយនោះទេតែផ្ទុយទៅវិញច្បាប់នោះធ្វើឡើងក្នុងដែនសមត្ថកិច្ចរបស់អាមេរិកដើម្បីប្រើប្រាស់វិធានការឬឥទ្ធិពលរបស់ខ្លួនក្នុងក្របខ័ណ្ឌកិច្ចការបរទេសតែប៉ុណ្ណោះលោកបណ្ឌិតឡៅមង្ហៃមានប្រសាសន៍ថាសេចក្តីព្រាងច្បាប់របស់តំណាងរាស្ត្រអាមេរិកកាំងលោក Ted Yoho នឹងមានឥទ្ធិពលធ្វើឲ្យប៉ះទង្គិចដល់បុគ្គលឬមន្ត្រីទាំងឡាយណាដែលក៏គ្រឹកក្រែងចូលដៃចូលជើងជាមួយនឹងលោកហ៊ុនសែនក្នុងការរំលោភអំណាចរំលោភសិទ្ធិមនុស្សនិងបំផ្លាញគោលការណ៍ប្រជាធិបតេយ្យបាទលោកអ្នកនាងជាទីមេត្រីសូមលោកអ្នកនាងរងចាំទស្សនាបទសម្ភាសន៍របស់ខ្ញុំបាទជាមួយលោក Ted Yoho ដែលលោកបានបកស្រាយលម្អិតជុំវិញសេចក្តីព្រាងច្បាប់ប្រឆាំងនឹងរបបលោកហ៊ុនសែនថ្មីមួយនេះបាទអង្គការសហប្រជាជាតិខកចិត្តទៅនឹងប្រព័ន្ធតុលាការនៃរបបលោកហ៊ុនសែនក្នុងការជំរុំជំរះក្តីសមាជិកនិងអ្នកគាំទ្របកប្រឆាំងទាំង11រូបដែលត្រូវបានស្លាវតររក្សាការផ្ដន់ទាទោសតទៅទៀតអ្នកនាំពាក្យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សអ្នកស្រីរេវណ្ណាឆាបដាសានីបានថ្លែងនៅក្នុងកំណត់ហេតុសង្ខេបស្ដីពីកម្ពុជានៅថ្ងៃទី11ខែឧសភានេះថាតាមការឃ្លាំមើលសវនាការជំរុំជំរះក្តីកន្លងមកទាំងនៅសាលាដំបងនិងសាលាឧត្តរការិយាល័យសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាសង្កេតឃើញនូវភាពខ្វះចន្លោះតាក់ទងទៅនឹងការជំរុំជំរះដែលមិនអាចផ្ដល់នូវភាពយុត្តិធម៌និងបានជះឥទ្ធិពលមិនល្អដល់សេចក្តីសម្រេចផ្ដន់ទាទោសអ្នកទាំង11អ្នកនោះអ្នកស្រីសង្កត់ធ្ងន់ទៅលើនីតិវិធីរបស់តុលាការដែលជន់ជាប់ចោតមិនអាចសួរតទល់ទៅនឹងដើមបណ្ដឹងហើយអ្នកទាំង11អ្នកនោះត្រូវបានតុលាការមិនផ្ដល់ពេលវេលាគ្រប់គ្រាន់នឹងឱកាសដើម្បីការពារខ្លួនក្នុងសវនាការនោះឡើយអ្នកស្រីបន្ថែមទៀតថាក្នុងពេលសវនាការគ្មានភស្តុតាងណាមួយដែលបង្ហាញថាអ្នកទាំង11អ្នកនោះជាប់ពាក់ព័ន្ធទៅនឹងអំពើហិង្សាដោយការចាប់ប្រកាន់នោះឡើយហើយថាពួកគាត់ជាប់ឃុំឃាំង1000ថ្ងៃមកនេះគឺដោយសារតែទស្សនៈនយោបាយនិងការអនុវត្តសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិតែប៉ុណ្ណោះអ្នកស្រីបញ្ជាក់ជាចុងក្រោយថាអង្គការសហប្រជាជាតិបានលើកអំពីកង្វល់របស់ខ្លួនរួចហើយថារបបលោកហ៊ុនសែនប្រើប្រាស់ប្រព័ន្ធតុលាការដើម្បីបបិទសម្លេងក្រុមប្រឆាំងអង្គការសង្គមស៊ីវិលនិងអ្នកដែលហ៊ានរិះគន់របបនេះសហគមន៍អន្តរជាតិដទៃទៀតក៏បានលើកឡើងពីកង្វល់ទាំងអស់នេះដែររបបលោកហ៊ុនសែនបានចាប់ខ្លួនសកម្មជននិងមន្ត្រីគណៈបក្សសង្គ្រោះជាតិទាំង11អ្នកនេះដាក់ពន្ធនាគារដោយចាប់ប្រកាន់ពួកគេចូលរួមដឹកនាំចលនាកុម្មកម្មនិងករណីអំពើហិង្សាក្បែរទីលានប្រជាធិបតេយ្យកាលពីខែកក្កដាឆ្នាំ2014បលូននឹងជាទីមេត្រីអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានប្រាប់ទៅលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិថាកុំយកលទ្ធផលបោះឆ្នោតរបស់ប្រទេសម៉ាឡេស៊ីដែលគណៈបកប្រឆាំងឈ្នះឆ្នោតនោះមកប្រៀបធៀបទៅនឹងការបោះឆ្នោតនៅកម្ពុជាព្រោះទស្សនវិជ្ជានយោបាយរបស់ប្រទេសទាំងពីរគឺខុសគ្នាលោកសំរងស៊ីកាលពីថ្ងៃទី9ខែឧសភាអំពាវនាវកុំឲ្យពលរដ្ឋអសង្ឃឹមក្នុងការយកជ័យជំនះទៅលើគណៈបកកណ្ដាលអំណាចព្រោះសន្ទុះអ្នកគ្រប់គ្រងគណៈបកប្រឆាំងនៅកម្ពុជាកំពុងកើនឡើងដូច្នេះគណៈបកប្រឆាំងនៅកម្ពុជានឹងអាចបោះឆ្នោតដោយគណៈបកប្រឆាំងនៅប្រទេសម៉ាឡេស៊ីដែរមន្ត្រីនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសាននិយាយថាបកប្រឆាំងនៅប្រទេសកម្ពុជាបានស្លាប់បាត់ទៅហើយដូច្នេះពួកគេគ្មានលទ្ធភាពចូលរួមការប្រកួតប្រជែងនយោបាយដោយគណៈបកប្រឆាំងនៅប្រទេសម៉ាឡេស៊ីនោះឡើយលោកនិយាយថាលោកសំរងស៊ីឲ្យតែឃើញគណៈបកប្រឆាំងប្រទេសណាឈ្នះឆ្នោតគឺយកលទ្ធផលនោះមកប្រៀបធៀបជាមួយនឹងប្រទេសកម្ពុជាហើយអរណាស់ឈ្នះអញឈ្នះដែរតើ
អាណាឈ្នះអញឈ្នះដែរនឹងទៅមិនរួចមិនមែនតាមពួកខាទេណាតាមការកសំធ្វើកសាងសមត្ថភាពកសាងគុណសម្បត្តិស្នាមដៃតែយើបសំមិនទីដើរតែញញងដើរតែអុចអាលដើរតែគៀងគោធ្វើទៅធ្វើទៅវាចាំតែមានគុណសម្បត្តិគ្រប់ធ្ងន់ឡើងធ្ងន់ឡើងងើបមុខអត់រួចអញ្ចឹងទេអាការស្ដាប់ហើយនេះខ្ញុំចង់ឲ្យអ្នកណាមកជួយប្រាស់ក្រុមខ្លួនឯងបាត់កាលពីថ្ងៃទី9ខែឧសភាពលរដ្ឋប្រទេសម៉ាឡេស៊ីបានឈ្នះការបោះឆ្នោតទម្លាក់គណៈបកកណ្ដាលអំណាចគឺគណៈបកបារ៉ាសាន់ណាសណលរបស់លោកណាជីបរ៉ូសាលោកណាជីបរ៉ូសាអតីតនាយករដ្ឋមន្ត្រីប្រទេសម៉ាឡេស៊ីបានរងការចាប់ប្រកាន់ប្រព្រឹត្តអំពើពុករលួយធ្ងន់ធ្ងរក្រោយពីលោកបានដឹកនាំប្រទេសតាំងពីឆ្នាំ2009មកលោកសំរងស៊ីលើកឡើងនៅពេលដែលលោកជួបអ្នកគាំទ្ររបស់លោកនៅក្នុងរដ្ឋវីជីញ៉ាសហរដ្ឋអាមេរិកថាស្ថានភាពគណៈបកប្រឆាំងនៅប្រទេសម៉ាឡេស៊ីគឺស្រដៀងគ្នាទៅនឹងគណៈបកប្រឆាំងនៅកម្ពុជាដែរព្រោះមេបកប្រឆាំងជាប់គុកដូចគ្នាហើយកត្តានេះបាននាំឲ្យគណៈបកនេះឈ្នះឆ្នោតព្រោះមានការរួបរួមសាមគ្គីរវាងគណៈបកក្រៅរដ្ឋាភិបាលផ្សេងទៀតលោកសំរងស៊ីស្នើឲ្យអ្នកគ្រប់គ្រងរបស់ខ្លួនកុំបោះបង់ចោលការតស៊ូរបស់ខ្លួនពីព្រោះគណៈបកកាន់អំណាចពីព្រោះគណៈបកប្រឆាំងអាចនឹងទទួលបាននៅលទ្ធផលដោយគណៈបកប្រឆាំងនៅប្រទេសម៉ាឡេស៊ីដែរយើងខិតខំតស៊ូយ៉ាងស្មោះត្រង់យ៉ាងបដូរផ្ដាច់ប្រជារាស្ត្រកាន់តែឈើឡើងរឹងមាំអត់ទៅណានទីជំហរដាច់ខាតនៅមូលដ្ឋាននឹងកម្លាំងរបស់គណៈបកកម្លាំងទី2គឺថ្នាក់ដឹកនាំបើថ្នាក់ដឹកនាំច្បាស់លាស់ដោយគឹមសុខាសំរងស៊ីគ្នាយើងទាំងអស់គ្នាច្បាស់លាស់អញ្ចឹងយើងបំពេញលក្ខខណ្ឌទាំងអស់ហ្នឹងហើយមិនយូរមិនឆាប់កម្ពុជាថ្ងៃស្អែកដូចម៉ាឡេស៊ីថ្ងៃនេះអញ្ចឹងអតីតមន្ត្រីសង្គមសិវិលដែលធ្វើការងារតាក់ទងទៅនឹងកិច្ចការបោះឆ្នោតលោកជាងសិទ្ធិរាឲ្យដឹងថាប្រសិនបើការបោះឆ្នោតនៅខែកក្កដាខាងមុខមានគណៈបកប្រឆាំងចូលរួមគណៈបកប្រឆាំងនឹងអាចទទួលបានលទ្ធផលប្រហាក់ប្រហែលទៅនឹងការបោះឆ្នោតនៅប្រទេសម៉ាឡេស៊ីដែរអរិយាពេលជាង60ឆ្នាំមកហើយប្រទេសម៉ាឡេស៊ីជាប្រទេសទី4ដែលមានគណៈបកប្រឆាំងឈ្នះឆ្នោតលើគណៈបកកាន់អំណាចក្រៅពីប្រទេសម៉ាឡេស៊ីដែលមានគណៈបកប្រឆាំងឈ្នះឆ្នោតរួមមានប្រទេសភូមាឥណ្ឌូនេស៊ីនិងហ្វីលីពីនបាទលោកដានីងជាទីមេត្រីអ្នកនាំពាក្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកសាមអ៊ីនដែលធ្លាប់ប្រកាសមិនចូលរួមការបោះឆ្នោតប៉ុន្តែបដូរចិត្តមកចូលរួមការបោះឆ្នោតឡើងវិញនោះលើកឡើងថាលោកយល់ថាពីអារម្មណ៍របស់គណៈបកប្រជាជនរបស់គណៈបកប្រឆាំងដែលប្រតិកម្មទៅនឹងគណៈបកលោកដែលសម្រេចចិត្តចូលរួមការបោះឆ្នោតនៅពេលខាងមុខលោកបន្តថាគណៈបករបស់លោកសង្កេតឃើញថាការទៀមទារបស់លោកសំរងស៊ីលើឆាកអន្តរជាតិដែលចង់ឲ្យគណៈបកសង្គ្រោះជាតិអាចចូលរួមការបោះឆ្នោតនោះគឺមិនទទួលបានជោគជ័យនោះឡើយដូច្នេះគណៈបកប្រជាធិបតេយ្យមូលដ្ឋានត្រូវតែចូលរួមក្នុងការបោះឆ្នោតដើម្បីផ្តល់ឱកាសឲ្យពលរដ្ឋមានជម្រើសក្នុងការផ្លាស់ប្តូរលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិបានលើកឡើងថាគណៈបកតូចតាចដទៃទៀតដែលចូលរួមការបោះឆ្នោតដោយមិនមានវត្តមានគណៈបកសង្គ្រោះជាតិគឺគ្រាន់តែមកលម្អឆាកល្ខោនឲ្យរបបផ្ដាច់ការរៀបចំការបោះឆ្នោតខ្លាំងខ្លាយដើម្បីបន្តកាន់អំណាចរបស់ខ្លួនតែប៉ុណ្ណោះប្រធានក្រុមអ្នកវិភាគវ័យក្មេងលោកហងវិទូយល់ឃើញថាក្តីសង្ឃឹមរបស់គណៈបកនេះមានតិចតួចបំផុតក្នុងដង្ហើមយកជ័យជំនះលើគណៈបកកាន់អំណាចរហូតមកទល់ថ្ងៃទី11ខែឧសភានេះមានគណៈបកនយោបាយចំនួន6ហើយបានចុះបញ្ជីនៅកោះចបការចុះបញ្ជីគណៈបកនេះនឹងបញ្ចប់នៅថ្ងៃទី14ខែឧសភាខាងមុខគណៈបកនយោបាយចំនួន5ផ្សេងទៀតរួមមានគណៈបកអំណាចខ្មែរគណៈបកភ្លើងទៀនគណៈបកមហាសាមគ្គីជាតិខ្មែរនិងគណៈបកសិទ្ធិមនុស្សនិងគណៈបកជាតិនិយមបានប្រកាសមិនចូលរួមការបោះឆ្នោតថ្ងៃទី29ខែកក្កដាខាងមុខនេះទេដោយចោទប្រកាន់ថាស្ថាប័នរៀបចំការបោះឆ្នោតមិនឯករាជ្យនិងមានវិបត្តិនយោបាយនិងមិនទាន់បានបញ្ចប់នៅឡើយលោកនាងជាទីមេត្រីទីស្តីការគណៈរដ្ឋមន្ត្រីនៅថ្ងៃសុក្រទី16ខែឧសភានេះបានអនុម័តនៅសេចក្តីកែប្រែច្បាប់ចំនួន3គឺច្បាប់ស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីច្បាប់ស្ដីពីសេជាតិនិងច្បាប់ស្ដីពីការគ្រប់គ្រងការធ្វើអាជីវកម្មធនធានរ៉ែអ្នកនាំពាក្យនីតិស្ដីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានលើកឡើងថាសេចក្តីព្រាងច្បាប់ទាំង3នោះត្រូវគណៈរដ្ឋមន្ត្រីសម្រេចអនុម័តទាំងស្រុងដោយគ្មានការកែប្រែអ្នកធ្វើការខាងផ្នែកសង្គមភ្ញាក់ផ្អើលចំពោះការអនុម័តលើសេចក្តីព្រាងច្បាប់ទាំង3នោះដោយពួកគេអះអាងថាសេចក្តីព្រាងច្បាប់ទាំងនោះរបបក្រុងភ្នំពេញមិនបានផ្ដល់ឲ្យសង្គមសិវិលអ្នកជំនាញសិក្សានិងផ្ដល់ជាមតិយោបល់អ្វីនៅឡើយនយោបាយប្រតិបត្តិរបស់អង្គការសម្ព័ន្ធគណនេយ្យភាពសង្គមលោកសនជ័យយល់ឃើញថាច្បាប់ស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រី
គួរត្រូវបានកែប្រែតាំងពី10ឆ្នាំមុនមកម្លេះព្រោះគណៈរដ្ឋមន្ត្រីរបបក្រុងភ្នំពេញមានសមាជិកច្រើនស្អីស្កះហាក់ដូចជាក្បាលធំជាងខ្លួនលោកសនជ័យយល់ឃើញថាច្បាប់ដែលរបបក្រុងភ្នំពេញអនុម័តគួរតែកាត់បន្ថយដល់ច្រើនគួរតែកាត់បន្ថយមន្ត្រីដល់ច្រើននៅស្ថាប័ននេះយកទៅដាក់នៅថ្នាក់មូលដ្ឋានវិញព្រោះនៅថ្នាក់មូលដ្ឋានត្រូវមានមន្ត្រីច្រើននៅធ្វើការគៀកទៅនឹងប្រជាពលរដ្ឋចំណែកសេចក្តីព្រៀងច្បាប់ស្តីពីសញ្ជាតិវិញលោកផៃស៊ីផានអះអាងថាគណៈរដ្ឋមន្ត្រីធ្វើឡើងដើម្បីពង្រឹងការគ្រប់គ្រងកិច្ចការសញ្ជាតិឲ្យកាន់តែមានប្រសិទ្ធភាពសម្ដៅធានានៅសិទ្ធិរបស់ប្រជាពលរដ្ឋការពារសន្តិសុខនិងផលប្រយោជន៍របស់ជាតិសកម្មជនបរិស្ថានអ្នកនាងលឹមកឹមសွာយល់ឃើញថាខ្លឹមសារសង្ខេបនៃសេចក្តីព្រៀងច្បាប់ស្តីពីការគ្រប់គ្រងនិងការធ្វើអាជីវកម្មធនធានរ៉ែមិនខុសពីច្បាប់ដទៃទៀតទេគឺតាក់តែងបានល្អតែត្រង់ទៅការអនុវត្តគឺខុសពីខ្លឹមសារច្បាប់សកម្មជនការពារបរិស្ថានរូបនេះសង្កេតឃើញថាការធ្វើអាជីវកម្មរុករករ៉ែកន្លងមកច្បាប់បានចែងល្អប៉ុន្តែផលប្រយោជន៍ពិតប្រាកដនៃការរុករកនោះមិនបានធ្លាក់ទៅក្នុងដៃរបស់ប្រជាពលរដ្ឋនិងរដ្ឋាភិបាលដោយមានចែងគឺតែងតែធ្លាក់ទៅលើក្រុមហ៊ុននិងមន្ត្រីខិលខូចមួយចំនួនតែប៉ុណ្ណោះបាទលោកនាងជាទីមេត្រីអាជ្ញាធរនិងមន្ត្រីជំនាញខេត្តតាកែវនៅថ្ងៃទី11ខែឧសភាបានបង្ក្រាបទីតាំងផលិតស្ករត្នោតខ្លែងខ្លាយចំនួន43កន្លែងដែលមានទីតាំងនៅក្នុងឃុំចំនួន3គឺឃុំកុមារាជាឃុំត្រពាំងសាបនិងឃុំលំពងក្នុងស្រុកបាទីខេត្តតាកែវបណ្ដាញសង្គម Facebook រដ្ឋបាលខេត្តតាកែវបានដកស្រង់សម្ដីរបស់លោកប៉ៅលៀងគង់ប្រធានសាខាកម្មគនត្រូលខេត្តតាកែវបញ្ជាក់ថាទីតាំងផលិតស្ករត្នោតទាំងនេះមិនបានប្រើប្រាស់ទឹកត្នោតដើម្បីផលិតចេញជាស្ករត្នោតនោះទេតែសិប្បករទាំងនោះប្រើប្រាស់ស្ករសប្រេងឆានិងទឹកដើម្បីផលិតចេញជាស្ករត្នោតខ្លាញ់ខ្លាយទៅវិញលោកបន្តថាស្ករត្នោតទាំងនេះប៉ះពាល់ដល់សុខភាពរបស់ពលរដ្ឋយ៉ាងខ្លាំងលោកប៉ៅលៀងគង់ក៏បានបញ្ជាក់ដែរថាម្ចាស់អាជីវកម្មផលិតស្ករត្នោតខ្លាញ់ខ្លាយទាំងនេះជាពលរដ្ឋនៅក្នុងស្រុកបាទីខេត្តតាកែវលោកភួនឈឹមអភិបាលស្រុកបាទីដែលចូលរួមនៅក្នុងសកម្មភាពបង្ក្រាបនេះឲ្យដឹងថានេះជាការបង្ក្រាបលើកទី4ហើយចំពោះការផលិតស្ករត្នោតខ្លាញ់ខ្លាយនេះលោកអះអាងថាអាជ្ញាធរនឹងមិនបណ្តោយឲ្យកើតឡើងជាថ្មីម្ដងទៀតនោះឡើយអាជ្ញាធរមានសមត្ថកិច្ចបានសម្រេចបិទទីតាំងផលិតស្ករត្នោតទាំង43កន្លែងនេះនិងរឹបអូសបាននៅសម្ភារៈដែលប្រើប្រាស់សម្លិតផលិតស្ករត្នោតខ្លាញ់ខ្លាយដើម្បីលុបបំបាត់កុំឲ្យមានកើតជាថ្មីម្ដងទៀតបានលោកដានីងជាទីមេត្រីតំណាងរាជពីខាងគណៈបកកណ្ដាលអំណាចក្នុងសហរដ្ឋអាមេរិកអះអាងថារដ្ឋសភាអាមេរិកនឹងអនុម័តលើសេចក្តីព្រៀងច្បាប់មួយចំនួនក្នុងពេលឆាប់ឆាប់ខាងមុខនេះដើម្បីដាក់ទណ្ឌកម្មសេដ្ឋកិច្ចដល់របបលោកហ៊ុនសែនឲ្យងាកមករកគោរពគោលការណ៍ប្រជាធិបតេយ្យនិងបើកផ្លូវឲ្យគណៈបក្សសង្គ្រោះជាតិអាចចូលរួមការបោះឆ្នោតនៅពេលខាងមុខឡើងវិញបាទសូមលោកអ្នកនាងទស្សនាបទសម្ភាសន៍របស់ខ្ញុំបាទជាមួយនឹងលោកថេតយូហូតំណាងរាជសហព័ន្ធរបស់សហរដ្ឋអាមេរិកពីខាងគណៈបក្សសាធារណរដ្ឋជុំវិញគម្រោងជំរុញឲ្យមានការកែប្រែគោលជំហររបស់រដ្ឋាភិបាលអាមេរិកដែលបានផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធលើផលិតផលធ្វើដំណើរដល់កម្ពុជាកាលពីពេលថ្មីៗនេះ Hello, how are you? សួស្តីសុខសប្បាយទេលោកថេតយូហូបាទសុខសប្បាយទេបាទលោកសារ៉ាដាបាទរហូតមកទល់ពេលនេះតាហើយរបបលោកហ៊ុនសែននៅតែមានផែនការមិនឲ្យគណៈបក្សសង្គ្រោះជាតិចូលរួមការបោះឆ្នោតជាតិនៅខែកក្កដាខាងមុខទៀតតើលោកមានផែនការអ្វីខ្លះក្នុងការដាក់សម្ពាធបង្ខំឲ្យលោកហ៊ុនសែននឹងបើកឲ្យគណៈបក្សសង្គ្រោះជាតិចូលរួមការបោះឆ្នោតនឹងបាទបាទជាការពិតយើងចង់បានការបោះឆ្នោតដោយបើកចំហមួយសម្រាប់គណៈបកនយោបាយប៉ុន្តែប្រសិនបើអវត្តមានគណៈបកសង្គ្រោះជាតិដែលត្រូវបានតុលាការកំពូលរំលាយចោលការបោះឆ្នោតនឹងមិនអាចធ្វើទៅរួចនោះទេបញ្ហានេះគឺត្រូវពឹងផ្អែកទៅលើប្រជាពលរដ្ឋទូទៅត្រូវហ៊ានក្រោកឈរឡើងទាមទារដល់របបលោកហ៊ុនសែនថាពួកគេត្រូវការគណៈបកសង្គ្រោះជាតិមកវិញប្រសិនបើប្រជាពលរដ្ឋខ្មែរមិនអាចធ្វើដូច្នេះបានទេការបោះឆ្នោតក៏មិនមែនជាការបោះឆ្នោតមួយធ្វើឡើងដោយសេរីនិងយុត្តិធម៌នោះដែរវានឹងជាដំណើរការប្រជាធិបតេយ្យមួយដ៏អៀនខ្មាស់បំផុតហើយយើងឈរនៅខាងប្រជាពលរដ្ឋខ្មែរដែលចង់បានសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យពិតប្រាកដបាទបាទលោកថេតយូហូលោកអាឡែនលូវែនថលកាលពីសប្តាហ៍កន្លងទៅនេះប្រាប់ខ្ញុំថាលោកនឹងកំពុងធ្វើសេចក្តីព្រៀងច្បាប់មួយអំពីបញ្ហាកម្ពុជាហ
ហើយតើច្បាប់នោះធ្វើហើយឬនៅហើយនឹងអនុម័តនៅពេលណាដែរបាទយើងនឹងបញ្ជូនសេចក្តីព្រាងច្បាប់នេះទៅកាន់គណៈកម្មាធិការនៃរដ្ឋសភានៅពី2 3អាទិត្យទៀតនេះសេចក្តីព្រាងច្បាប់នេះមានឈ្មោះថាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាច្បាប់នោះនឹងដាក់សម្ពាធទៅដល់មន្ត្រីទាំងឡាយណាដែលកំពុងធ្វើបាបប្រជាពលរដ្ឋរបស់ខ្លួនតាមរយៈការដាក់ទណ្ឌកម្មបង្កទ្រព្យសម្បត្តិនិងការរឹតបន្តឹងបញ្ហាពាណិជ្ជកម្មរបស់ពួកគេដូចជាលោកដឹងហើយថាកម្ពុជាពឹងផ្អែកលើការនាំចេញផលិតផលសម្លៀកបំពាក់របស់ខ្លួនចំនួនដល់ទៅ 25% មកកាន់សហរដ្ឋអាមេរិកបញ្ហានេះយើងអាចធ្វើការដាក់ទណ្ឌកម្មទៅដល់គោលនយោបាយពាណិជ្ជកម្មបានប្រសិនបើរបបលោកហ៊ុនសែនមិនគោរពកិច្ចព្រមព្រៀងនានានិងអ្វីដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញរបស់ប្រទេសដែលធានាអំពីការគោរពសិទ្ធិមនុស្សសិទ្ធិក្នុងការបញ្ចេញមតិនិងគោលការណ៍លទ្ធិប្រជាធិបតេយ្យទីនោះតើសេចក្តីព្រាងច្បាប់នោះលេខប្រមាណដែរបាទអូខ្ញុំមិនទាន់មានលេខសម្រាប់សេចក្តីព្រាងច្បាប់នេះនៅឡើយទេបាទប៉ុន្តែសេចក្តីព្រាងច្បាប់នឹងលោកកំពុងតែតាក់តែងវានៅឡើយមិនចឹងអូសេចក្តីព្រាងច្បាប់នេះយើងបានធ្វើរួចរាល់ហើយហើយយើងកំពុងរងចាំធ្វើបទបង្ហាញឬធ្វើការបោះស្រាយបន្តក្នុងរយៈពេល2ទៅ3សប្តាហ៍ខាងមុខទៀតយើងនឹងអនុម័តវាឲ្យបាទបាទតាមខ្ញុំដឹងគឺថាលោកអេតរយក៏មានសេចក្តីព្រាងច្បាប់មួយអំពីបញ្ហាកម្ពុជាដែរប្រសិនបើសេចក្តីព្រាងច្បាប់របស់លោកនិងលោកអេតរយអនុម័តនៅក្រោយការបោះឆ្នោតជាតិវិញតើលោកយល់ថាវានឹងយឺតពេលដែរទេសម្រាប់ការដាក់ទណ្ឌកម្មដល់របបលោកហ៊ុនសែននឹងបាទប្រហែលវាមានភាពយឺតយ៉ាវសម្រាប់ការបោះឆ្នោតនៅកម្ពុជាមែនហើយក្នុងការអនុម័តសេចក្តីព្រាងច្បាប់ទាំងនេះក៏ប៉ុន្តែគោលបំណងនៃសេចក្តីព្រាងច្បាប់ទាំងនេះគឺសំដៅទៅដល់ការដាក់សម្ពាធទៅលើមនុស្សទាំងឡាយណាដែលបានបំផ្លាញមូលដ្ឋានគ្រឹះនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសកាលពីឆ្នាំ1991ច្បាប់នេះនឹងដាក់ទណ្ឌកម្មដល់បុគ្គលទាំងឡាយណាដែលកំពុងធ្វើទុកបុកម្នេញទៅដល់គណៈបកប្រឆាំងនិងមេដឹកនាំគណៈបកប្រឆាំងដែលមានទស្សនៈផ្ទុយពីលោកហ៊ុនសែនដំណើរការអនុម័តច្បាប់ទាំងនេះវាមានលក្ខណៈយឺតយ៉ាវបន្តិចហើយមិនដូចអ្វីដែលយើងចង់បាននោះទេប៉ុន្តែវាជាការផ្ដល់នៅសេចក្តីសង្ឃឹមដល់ពលរដ្ឋខ្មែរថាសហរដ្ឋអាមេរិកនឹងមិនដកថយគោលជំហររបស់ខ្លួននោះទេហើយយើងនឹងបន្ថែមការដាក់សម្ពាធរបស់យើងថែមទៀតដូច្នេះគោលបំណងរបស់យើងគឺដាក់សម្ពាធបន្ថែមដល់រដ្ឋាភិបាលកម្ពុជាដោយជាការកាត់ផ្តាច់ជំនួយបរទេសទាំងអស់លើកលែងតែជំនួយមនុស្សធម៌ប៉ុណ្ណោះហើយប្រកាសណាស់យើងនឹងដាក់ទណ្ឌកម្មផ្នែកហិរញ្ញវត្ថុដល់របបលោកហ៊ុនសែនតែម្ដងបាទលោកដឹងទេថាពលរដ្ឋខ្មែរបានសរសេររិះគន់សភាសហរដ្ឋអាមេរិកថាពួកគេនឹងមានការអសង្ឃឹមដែលសភាសហរដ្ឋអាមេរិកនឹងមានភាពយឺតយ៉ាវក្នុងការចាត់វិធានការដល់របបលោកហ៊ុនសែនពីព្រោះគេចង់ឃើញថាសហរដ្ឋអាមេរិកមានវិធានការជាបន្ទាន់មួយដើម្បីជំរុញឲ្យគណៈបក្សសង្គ្រោះជាតិអាចចូលរួមការបោះឆ្នោតបានតើលោកមានប្រតិកម្មយ៉ាងណាដែរបាទបាទលោកត្រូវដឹងថាសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មមន្ត្រីជាន់ខ្ពស់នៃរបបក្រុងភ្នំពេញខ្លះមកហើយហើយអ្វីដែលយើងត្រូវធ្វើនោះគឺដាក់សម្ពាធទៅដល់ពួកគេបន្ថែមទៀតនេះជាសន្តិវិធីមួយនៅក្នុងការដាក់សម្ពាធដល់រដ្ឋាភិបាលកម្ពុជាហើយយើងក៏ត្រូវមើលទៅលើប្រទេសចិនផងដែរដែលប្រទេសមួយនេះកំពុងតែបំផ្លាញដល់ការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាដោយការប្រើឥទ្ធិពលរបស់ខ្លួនតាមរយៈការចេះលុយដល់ច្រើនសន្ធឹកសន្ធាប់នៅក្នុងការដាក់សម្ពាធទៅដល់របបក្រុងភ្នំពេញឲ្យងាកចេញពីការគោរពលទ្ធិប្រជាធិបតេយ្យជាងនេះទៅទៀតប្រទេសចិនមិនចង់ឃើញកម្ពុជាមានលទ្ធិប្រជាធិបតេយ្យនោះទេដូច្នេះយើងធ្វើអ្វីតាមដែលអាចធ្វើទៅបានដើម្បីកិច្ចការនេះហើយខ្ញុំក៏យល់ស្របដែរថាសេចក្តីព្រាងច្បាប់នេះគួរធ្វើឲ្យលឿនជាងនេះក៏ប៉ុន្តែយើងខិតខំធ្វើអ្វីដែលអាចធ្វើទៅបានហើយគោលបំណងរបស់យើងគឺអនុម័តច្បាប់នេះឲ្យចេញនៅក្នុងរយៈពេលប្រមាណសប្តាហ៍ខាងមុខនេះទៀតបាទលោកថាយូហូតើច្បាប់នេះមានឥទ្ធិពលយ៉ាងណាដែរបាទប្រទេសកូរ៉េខាងជើងជាឧទាហរណ៍ស្រាប់សម្រាប់ប្រទេសកម្ពុជាវិញមិនថាតែអាមេរិកនោះទេគឺមានប្រទេសចំនួន45ទៀតបានថ្កោលទោសនៅអំពើរបស់លោកហ៊ុនសែនដែលបានធ្វើកន្លងមកប្រសិនបើយើងរួមគ្នាជាធ្លុងមួយវិញវានឹងមានប្រសិទ្ធភាពបំផុតនៅក្នុងការផ្ដល់ឥទ្ធិពលថែមទៀតទៅដល់រដ្ឋាភិបាលសហរដ្ឋអាមេរិកនៅក្នុងការចាត់វិធានការដល់របបលោកហ៊ុនសែនតែម្ដងបាទបានសល់តែរយៈពេល5ថ្ងៃទៀតប៉ុណ្ណោះគឺដល់ថ្ងៃបិទបញ្ចប់ការចុះបញ្ជីឈ្មោះគណៈបកនយោបាយទាំងអស់ហើយហើយនៅពេលនេះក៏នៅមិនទាន់មានពន្លឺនៃការបើកភ្លើងខៀវឲ្យគណៈបកសង្គ្រោះជាតិចូលរួមការបោះឆ្នោតដែរតើវាអាចយឺតពេលដែរទេសម្រាប់ការដាក់សម្ពាធដល់របបលោកហ៊ុនសែននឹងបាទខ្ញុំគិតថាគ្រាន់តែជាការអួតអាងរបស់លោកហ៊ុនសែនតែប៉ុណ្ណោះ
ដែលបើកឲ្យមានគណៈបកផ្សេងទៀតចូលរួមការបោះឆ្នោតក៏ប៉ុន្តែវាជាការបោះឆ្នោតដ៏អាម៉ាស់ជាទីបំផុតយើងដឹងហើយថាការបោះឆ្នោតនោះជាការបោះឆ្នោតคล้ายๆដោយសារតែរបបក្រុងភ្នំពេញបានរំលាយគណៈបកប្រឆាំងដ៏ធំដែលមានអាសនៈជាច្រើននៅក្នុងរដ្ឋសភានិងមានចលនាគាំទ្រគណៈបកនេះដ៏ច្រើនសន្ធឹកសន្ធាប់លោកហ៊ុនសែនបានទាត់ចោលគណៈបកប្រឆាំងដ៏ធំមួយនេះចេញហើយឲ្យគណៈបកតូចតាជាច្រើនទៀតចូលរួមការបោះឆ្នោតដើម្បីប្រកាសថាខ្លួនបើកឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ប៉ុន្តែអ្នកណាក៏ដឹងដែរថាការបោះឆ្នោតបែបនេះគឺជាការបោះឆ្នោតបោកបញ្ឆោតគឺជាការបោះឆ្នោតបែបកំ plot កំ plain មិនអាចយកជាការបានទេបាទហើយអ្វីដែលលោកហ៊ុនសែនធ្វើដូច្នេះគឺដោយសារតែគាត់ខ្លាចគាត់បន្ទុកចិត្តខ្លួនឯងជាពិសេសខ្លាចបាត់បង់អំណាចតែម្ដងដូច្នេះគាត់ធ្វើអ្វីដែលអាចធ្វើទៅបានដើម្បីបន្តក្តោបក្តាប់អំណាចបន្តទៀតបាទបាទចុះប្រសិនបើលោកហ៊ុនសែនប្រកាសឈ្នះការបោះឆ្នោតជាតិនៅពេលខាងមុខនេះមែនតើភាពស្របច្បាប់នៃរដ្ឋាភិបាលរបស់គាត់ក្នុងអាណត្តិទី6ហ្នឹងមានន័យយ៉ាងណាដែរលោកថិតយូហូបាទខ្ញុំគិតថាលោកហ៊ុនសែននឹងជាប់ឆ្នោតប៉ុន្តែជាប់ឆ្នោតដោយការព្រួយបារម្ភច្របូកច្របល់ជាទីបំផុតប្រសិនបើអ្នកឯងទាត់ចោលគណៈបកប្រឆាំងដ៏ធំអ្នកឯងក៏ជាអ្នកដែលទាត់ចោលនៅសម្លេងរបស់ប្រជាពលរដ្ឋជាច្រើនដែលគាំទ្រគណៈបកមួយនេះដែរលោកហ៊ុនសែននឹងទទួលបានសម្លេងគាំទ្រពិតមែនប៉ុន្តែវាមិនមែនជាសម្លេងដែលក្រោកឈរទាមទារឲ្យមានការផ្លាស់ប្ដូរតាមបែបលទ្ធិប្រជាធិបតេយ្យឡើយនេះហើយជាអ្វីដែលគាត់ភ័យខ្លាចគឺការបាត់បង់អំណាចរបស់គាត់តែម្ដងបាទបាទរដ្ឋាភិបាលក្រុង Washington កាលពីពេលថ្មីៗនេះបានផ្ដល់នៅប្រព័ន្ធអនុគ្រោះពន្ធលើផលិតផលធ្វើដំណើរដល់កម្ពុជារហូតដល់ឆ្នាំ2020តើនេះគឺជាការលើកទឹកចិត្តឬគឺជាការផ្ដល់រង្វាន់ដល់របបក្រុងភ្នំពេញដែលកំពុងធ្វើដំណើរផ្ទុយទៅនឹងការខិតខំរបស់រដ្ឋសភាដើម្បីធ្វើច្បាប់ដាក់ទណ្ឌកម្មដល់របបលោកហ៊ុនសែនដែរទេបាទបាទនេះគឺជាអ្វីដែលយើងកំពុងតែពិនិត្យមើលលើសេចក្តីព្រៀងច្បាប់របស់យើងដើម្បីលុបចោលការសម្រេចផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធនេះពីព្រោះយើងមិនអាចលើកទឹកចិត្តឬផ្ដល់រង្វាន់ដល់របបក្រុងភ្នំពេញបាននោះទេក្នុងរយៈពេល25ឆ្នាំមកនេះសហរដ្ឋអាមេរិកបានវិនិយោគទុននៅកម្ពុជាដែលមានទឹកប្រាក់ជាង $1,700,000,000ដូច្នេះយើងមិនអាចផ្ដល់រង្វាន់ដល់អំពើអាក្រក់របស់លោកហ៊ុនសែននោះបានទេចំណុចទាំងអស់នេះហើយដែលយើងនឹងពិនិត្យយ៉ាងល្អិតល្អន់ទៅលើច្បាប់របស់យើងដើម្បីដកហូតប្រព័ន្ធអនុគ្រោះពន្ធទាំងនោះមកវិញបាទបាទលោកថេតយូហូសមាជិកព្រឹទ្ធសភាអាមេរិកកាំងថ្នាក់មូលដ្ឋានប្រចាំរដ្ឋ Washington ពីររូបគឺលោក Dirk Erickson និងលោក Michael Bumgarner បានធ្វើដំណើរទៅកាន់ប្រទេសកម្ពុជាពួកគេបានជួបលោកហ៊ុនសែននិងមន្ត្រីរដ្ឋាភិបាលមួយចំនួនទៀតដើម្បីបង្កើននៅទំនាក់ទំនងពាណិជ្ជកម្មនិងមិត្តភាពជាមួយរបបក្រុងភ្នំពេញស្របពេលដែលកម្ពុជានឹងកំពុងមានវិបត្តិធ្ងន់ធ្ងរតើលោកយល់យ៉ាងណាដែរចំពោះវត្តមានរបស់សមាជិកព្រឹទ្ធសភាអាមេរិកកាំងទាំងនោះស្របពេលដែលតំណាងរាជសហព័ន្ធរបស់អាមេរិកនៅទីនេះកំពុងស្វែងរកការដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែនទៅវិញនោះបាទខ្ញុំយល់ថាក្រុមសមាជិកព្រឹទ្ធសភាថ្នាក់ត្រឹមកម្រិតរដ្ឋទាំងនោះកំពុងបង្ហាញសញ្ញាខុសសម្រាប់បណ្ដាប្រទេសផ្សេងៗទៀតគឺត្រឹមត្រូវហើយដែលយើងត្រូវបង្កើនទំនាក់ទំនងពាណិជ្ជកម្មនិងមិត្តភាពប៉ុន្តែសម្រាប់របបលហ៊ុនសែននេះដែលកំពុងតែកំទេចគោលការណ៍លទ្ធិប្រជាធិបតេយ្យចោលហើយនាំគ្នាទទួលស្គាល់នៅទាំងវើទាំងនេះថាជាសកម្មភាពល្អនោះវាគឺជាការបញ្ជូនសញ្ញាខុសសម្រាប់ពលរដ្ឋខ្មែរយើងដឹងហើយថាប្រជាពលរដ្ឋខ្មែរចាត់ទុកសហរដ្ឋអាមេរិកជាប្រទេសគំរូរបស់ពួកគេនៅក្នុងបបផែនសេរីភាពនិងលទ្ធិប្រជាធិបតេយ្យខ្ញុំចង់បញ្ជាក់ប្រាប់ទៅដល់ពលរដ្ឋខ្មែរទូទៅឲ្យបានច្បាស់ថាក្រុមសមាជិកព្រឹទ្ធសភាទាំងនោះមិនមែនជាតំណាងឲ្យគោលនយោបាយការបរទេសសហរដ្ឋអាមេរិករដ្ឋាភិបាលអាមេរិកនិងក្រសួងការបរទេសអាមេរិកនោះទេខ្ញុំយល់ថាពួកគេកំពុងតែដើរផ្ទុយពីទិសដៅរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកប្រសិនបើពួកគេគ្រប់គ្រងរបបលោកហ៊ុនសែនមែននោះដូច្នេះមានន័យថាលូត្រាតែតំណាងរាស្ត្រឬសមាជិកព្រឹទ្ធសភាសហព័ន្ធរបស់អាមេរិកធ្វើដំណើរទៅស្រុកខ្មែរទៅវាជារឿងផ្សេងមិនចឹងត្រឹមត្រូវហើយពេលខ្លះមនុស្សនាំគ្នាទៅទីនោះហើយនិយាយអ្វីតាមអ្វីដែលពួកគេចង់និយាយប៉ុន្តែជាថ្មីម្ដងទៀតលោកដឹងស្រាប់ហើយថាទំនាក់ទំនងពាណិជ្ជកម្មជាមួយប្រទេសកម្ពុជានឹងមិនអាចបន្តដូចពីមុនបាននោះទេដរាបណាលោកហ៊ុនសែនមិនព្រមផ្លាស់ប្ដូរទិសដៅរបស់គាត់ដើម្បីបង្វែរស្ថានភាពរបស់ប្រទេសមករកភាពប្រក្រតីឡើងវិញនិងបោះបង់ការដឹកនាំបែបប្រជាការដូចនេះចោលហើយត្រឡប់ទៅគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឲ្យដូចដើមវិញនោះលោកថេតយូហូក្រុមគណៈកម្មការចំពោះកិច្ចរបស់គណៈបក្សសង្គ្រោះជាតិកាលពីពេលកន្លងទៅនេះនឹងបានជួបប្រជុំគ្នាក្នុងរដ្ឋធានី Washington ដើម្បីស្វែងរកនៅយុទ្ធសាស្ត្រនានាសម្រាប់តតាំងជាមួយរដ្ឋាភិបាលលោកហ៊ុនសែនព
ួកគេនិយាយថាប្រសិនបើរបបលោកហ៊ុនសែននៅតែមិនព្រមឲ្យគណៈបក្សសង្គ្រោះជាតិចូលរួមការបោះឆ្នោតទេពួកគេនឹងអំពាវនាវឲ្យប្រជាពលរដ្ឋធ្វើពហិការបោះឆ្នោតតែម្ដងតើលោកយល់ស្របទៅនឹងយុទ្ធសាស្ត្រនេះដែរទេបាទខ្ញុំយល់ថាជាយុទ្ធសាស្ត្រល្អគណៈបក្សសង្គ្រោះជាតិជាតំណាងឲ្យសម្លេងរបស់ប្រជាពលរដ្ឋជាច្រើនហើយប្រសិនបើរបបលោកហ៊ុនសែនមិនអនុញ្ញាតឲ្យគណៈបក្សនេះចូលរួមប្រគល់ប្រជែងក្នុងការបោះឆ្នោតទេនោះជម្រើសល្អគឺកុំទៅបោះឆ្នោតតែម្ដងពេលនោះពលរដ្ឋខ្មែរទៅវិញទេដែលជាអ្នកដកហូតយកភាពស្របច្បាប់នៃគណៈបក្សប្រជាជនកម្ពុជារបស់លោកហ៊ុនសែននោះសម្រាប់ខ្ញុំក៏ជំរុញឲ្យពលរដ្ឋខ្មែរធ្វើដូចនេះដែរមានតែប្រជាពលរដ្ឋខ្មែរប៉ុណ្ណោះដែលជាអ្នកកំណត់នៃជោគវាសនានៃភាពស្របច្បាប់សម្រាប់ការបោះឆ្នោតនៅពេលខាងមុខនេះប្រសិនបើពលរដ្ឋភាគច្រើនកុំចេញទៅបោះឆ្នោតនៅក្នុងចំនួនដ៏ច្រើននោះវាគឺជាសញ្ញាមួយបង្ហាញដល់របបលោកហ៊ុនសែននិងពិភពលោកបានយល់ហើយក្នុងនាមយើងជាពលរដ្ឋអាមេរិកាំងនិងរដ្ឋាភិបាលអាមេរិកាំងនឹងឈរជាមួយនឹងប្រជាពលរដ្ឋខ្មែរទាំងនោះបាទជាចុងក្រោយតើលោកមានអីផ្ដាំផ្ញើដែរទេដល់ពលរដ្ឋខ្មែរទូទៅនោះបាទបាទអ្វីដែលខ្ញុំចង់ប្រាំផ្ញើទៅដល់ប្រជាពលរដ្ឋខ្មែរនោះគឺសហរដ្ឋអាមេរិកឈរជាមួយអ្នកនិងគ្រប់គ្រងអ្នកជានិច្ចយើងមានស្ថាប័ននីតិបញ្ញត្តិដែលជាអ្នកផ្ដល់អំណាចទៅដល់ប្រជាពលរដ្ឋដូច្នេះសូមកុំឲ្យបោះបង់ជំនឿរបស់បងប្អូនដែលតែងតែមានជាមួយនឹងសហរដ្ឋអាមេរិកនោះអីយើងនៅជាមួយនឹងបងប្អូនយើងឈរនៅខាងបងប្អូនហើយយើងបានយកចិត្តទុកដាក់ខ្លាំងណាស់ជាមួយនឹងអ្នកទាំងអស់គ្នាបាទសូមអរគុណច្រើនលោកថិតយូហូបាទបាទសូមអរគុណលោកតាំងសារ៉ាដាបាទ Send our message to the Cambodian people. បាទលោកណានីងទើបបានទស្សនាបទសម្ភាសន៍របស់ខ្ញុំបាទជាមួយនឹងលោកថិតយូហូអំពីច្បាប់ដាក់ទណ្ឌកម្មរបបលោកហ៊ុនសែនបាទលោកណានីងជាទីមេត្រីបាទជាបន្តទៅទៀតនេះសូមអញ្ជើញលោកណានីងទស្សនាសម្រង់ព័ត៌មានសង្ខេបសំខាន់សំខាន់ប្រចាំសប្តាហ៍ដែលរៀបរៀងដោយលោកជីតចំណានដូចតទៅសុស្ដីលោកអ្នកនាងជាទីមេត្រីព្រឹត្តិការណ៍សំខាន់សំខាន់ប្រចាំសប្ដាហ៍នេះរួមមានក្រុមប្រឹក្សាជំនុំជម្រះតុលាការកំពូលកាលពីថ្ងៃទី7ខែឧសភានៅមិនទាន់ដោះលែងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិឲ្យមានសេរីភាពវិញទេជុំវិញបណ្ដឹងសូមឲ្យលុបចោលសេចក្តីសម្រេចបន្តឃុំខ្លួនរូបលោក6ខែទៀតមេធាវីការពារក្តីលោកកឹមសុខាថាក្នុងទស្សនវិជ្ជាច្បាប់លោកកឹមសុខាគួរតែត្រូវអនុញ្ញាតឲ្យនៅក្រៅឃុំដើម្បីឲ្យស្របតាមមាត្រា223នៃក្រមនីតិវិធីព្រហ្មទណ្ឌមេធាវីការពារក្តីលោកកឹមសុខាហៅការសម្រេចនេះថាជាករណីនយោបាយចំណែកអ្នកវិភាគថាការដោះលែងលោកកឹមសុខាមុនការបោះឆ្នោតហាក់ដូចជាប្រឡែងខ្លាចេញពីទ្រុងមិនដូចជាការដោះលែងលោកយ៉ាត់មុនឆៃប្រធានគណៈបកផ្នែករួមរួមគឺមានប្រយោជន៍ដល់គណៈបកកាន់អំណាចតែប៉ុណ្ណោះលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិនិងជាប្រធានចលនាសង្គ្រោះជាតិមើលឃើញថាការដែលតុលាការក្រុងភ្នំពេញមិនព្រមដោះលែងលោកកឹមសុខាដោយសារតែលោកនៅមានភាពស្មោះត្រង់ជាមួយរាជហើយលោកមិនបានបោះបង់គណៈបក្សសង្គ្រោះជាតិក្នុងគោលបំណងទាមទារឲ្យមានការផ្លាស់ប្ដូរដោយវិជ្ជមានលោកសំរងស៊ីបានសរសេរសារនៅលើទំព័រ Facebook របស់លោកកាលពីថ្ងៃទី7ខែឧសភាថាដើម្បីជួយសង្គ្រោះលោកកឹមសុខាឲ្យមានសេរីភាពឡើងវិញប្រជាពលរដ្ឋខ្មែរមិនត្រូវទៅបោះឆ្នោតខាងមុខនោះទេព្រោះដើម្បីបង្ហាញការគាំទ្រចំពោះលោកកឹមសុខានិងគណៈបក្សសង្គ្រោះជាតិលោកបន្តថាមានតែអ្នកធ្វើនយោបាយដល់ខ្លាចលោកហ៊ុនសែនចាប់ដាក់គុកឬចង់ឲ្យលោកហ៊ុនសែនដោះលែងពីគុកទេដែលយល់ព្រមបង្កើតគណៈបកថ្មីតូចៗហើយចូលរួមការបោះឆ្នោតคล้ายๆដើម្បីសម្លាប់លទ្ធិប្រជាធិបតេយ្យជាស្ថាពរលោកសំរងស៊ីថាគណៈបកទាំងនោះអាចរស់បានតែមួយរដូវបោះឆ្នោតតែប៉ុណ្ណោះចំណែកមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិនិងជាកូនស្រីច្បងលោកកឹមសុខាកញ្ញាកឹមមនោវិជ្ជាថាការសម្រេចបន្តឃុំខ្លួនលោកកឹមសុខាដោយសារតែពាក់ព័ន្ធនឹងការបោះឆ្នោតខាងមុខនោះកញ្ញាថាលោកកឹមសុខាត្រូវការគ្រូពេទ្យជំនាញដើម្បីព្យាបាលបន្ទាន់គឺស្មាររបស់លោកកឹមសុខាត្រូវការវះកាត់បាទលោកអ្នកនាងជាទីមេត្រីអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch កាលពីថ្ងៃអង្គារចេញសេចក្តីថ្លែងការណ៍មួយចាត់ទុកសេចក្តីសម្រេចរបស់តុលាការរបបលោកហ៊ុនសែនដែលផ្ដន់ទាទោសសមាជិកអ្នកគាំទ្រនិងសកម្មជនគណៈបក្សសង្គ្រោះជាតិទាំង11រូបថាធ្វើឡើងដោយសារមូលហេតុនយោបាយពួកគាត់បានជាប់ពន្ធនាគារតាំងពីឆ្នាំ2014ដោយសារការចោទប្រកាន់ពីបទគុបកម្មក្នុងការតវ៉ាឲ្យបើកទីលានប្រជាធិបតេយ្យកាលពីខែកក្កដាឆ្នាំ2014អ្នកទាំងនោះត្រូវបានសាលាដំបងផ្ដន់ទាទោសឲ្យជាប់ពន្ធនាគារម្នាក់ពី7ទៅ20ឆ្នាំសាលាអូតបន្តចរានចោលសំណើសុំនៅក្រៅឃុំរបស់សកម្មជនគណៈបកប្រឆាំងទាំង11នាក់ជាថ្មីម្ដងទៀតនៅព្រឹកថ្ងៃទី10ខែឧសភានេះដោយដំកល់ការសម្រេចរបស់សាលាដំបងរាជធានីភ្នំពេញទុកជាបានការនិងបន្តឃុំខ្លួនពួកគេដដែលនាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោកប្រេតអាដាមស្នើឲ្យរបបលោកហ៊ុនសែនប
ញ្ឈប់ប្រើប្រាស់តុលាការធ្វើជាឧបករណ៍ក្នុងការធ្វើទុកបុកម្នេញបកប្រឆាំងលោកប្រេតអាដាមស៍ហៅការយកប្រព័ន្ធតុលាការដើម្បីបង្ក្រាបបកប្រឆាំងនេះថាជាការផ្ញើសារមួយឲ្យលឺដល់សហគមន៍អន្តរជាតិថាការតវ៉ាដោយអហិង្សាជាសាធារណៈណាមួយក្រោមរបបលោកហ៊ុនសែនគឺស្ថិតក្នុងស្ថានភាពគ្រោះថ្នាក់លោកចាត់ទុកការចោទប្រកាន់របស់តុលាការរបបលោកហ៊ុនសែនមកលើអ្នកទាំង11អ្នកនោះគឺជាការប្រឌិតបទចោទដើម្បីដាក់បន្ទុកបកប្រឆាំងតែប៉ុណ្ណោះលោកប្រេតអាដាមស៍បន្តថាលោកហ៊ុនសែននឹងបកកាន់អំណាចសម្រាប់ចាប់មនុស្សរបស់បកប្រឆាំងដាក់គុកព្រោះខ្លាចចាញ់ការបោះឆ្នោតជាតិខាងមុខបាទលោកអ្នកនាងជាទីមេត្រីលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិកាលពីថ្ងៃទី9ខែឧសភាហៅរបបលោកហ៊ុនសែនដែលអះអាងថាកម្ពុជាមានសន្តិភាពនោះថាជាសន្តិភាពទាសកលលោកពន្យល់ថាក្រោមការដឹកនាំរបស់លោកហ៊ុនសែនពីមួយអាណត្តិទៅមួយអាណត្តិធ្វើឲ្យប្រជាពលរដ្ឋជាច្រើននៅតែធ្វើចំណាក់ស្រុកទៅស្វែងរកការងារធ្វើនៅក្រៅប្រទេសដែលធ្វើឲ្យមានភាពក្រីក្រដោយសារតែការដឹកនាំពោពេញដោយអំពើពុករលួយបព្វពួកនិយមនិងក្រុមគ្រួសារនិយមជាដើមការលើកឡើងរបស់លោកសំរងស៊ីនេះជាការឆ្លើយតបទៅនឹងលោកហ៊ុនសែនដែលថ្លែងក្នុងពិធីជំនួបកម្មកររោងចក្រនៅក្នុងក្រុងបាវិតកាលពីព្រឹកថ្ងៃទី9នោះដែរហើយលោកហ៊ុនសែនបានចោទប្រឆាំងថាជាក្រុមអូទាមនិងក្បត់ជាតិលោកហ៊ុនសែនក៏បានអះអាងដែរថាកម្ពុជាមានសន្តិភាពលោកហ៊ុនសែនបានអង្វរក្រុមកម្មករជាថ្មីទៀតឲ្យទៅបោះឆ្នោតជូនគណៈបកលោកដើម្បីឲ្យលោកដឹកនាំប្រទេសបន្តទៀតតើតើនឹងការបោះឆ្នោតនេះដែរលោកសំរងស៊ីនៅតែអំពាវនាវឲ្យពលរដ្ឋគុំទៅបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាឲ្យសោះដើម្បីឲ្យការបោះឆ្នោតដែលគ្មានគណៈបកប្រឆាំងដល់ធំជាងគេចូលរួមខ្លាចជាការបោះឆ្នោតមិនស្របច្បាប់ហើយនៅពេលនោះរដ្ឋាភិបាលថ្មីរបស់លោកហ៊ុនសែននឹងខ្លាចជារដ្ឋាភិបាលមិនស្របច្បាប់ដែរលោកសំរងស៊ីអំពាវនាវឲ្យពលរដ្ឋត្រូវតែសាមគ្គីគ្នានៅពេលនោះរបបក្រុងភ្នំពេញនឹងមិនធ្វើអ្វីបាននោះទេដូច្នេះបងប្អូនកុំភ័យខ្លាចយើងនៅពិបាកតែបន្តដល់3ខែទៀតទេរដ្ឋាភិបាលដែលមិនស្របច្បាប់នៅខាងមុខហ្នឹងនឹងធ្លាក់ចេញពីតំណែងហើយយើងនឹងរៀបចំប្រទេសឡើងវិញហើយគណៈបកសង្គ្រោះជាតិដែលមកដឹកនាំប្រទេសមិនអនុញ្ញាតឲ្យគេធ្វើបាបប្រជារាស្ត្រតាមការគម្រាមកំហែងរបស់គេនោះទេបាទប្រធានអាជ្ញាធរជាតិប្រយុទ្ធនឹងជំងឺអេតលោកអៀងមូលីកាលពីពេលថ្មីនេះបាននិយាយថាពលរដ្ឋត្រូវតែទៅបោះឆ្នោតប្រសិនបើចង់ឲ្យកម្ពុជាមានសុខសន្តិភាពដូចសប្តាហ៍ថ្ងៃនេះលោកអៀងមូលីថែមទាំងប្រមានពលរដ្ឋថាបើអ្នកមិនទៅបោះឆ្នោតមានន័យថាអ្នកនោះស្រឡាញ់របបប្រជាការបើមរាមដៃគ្មានជ្រលក់ទឹកខ្មៅធ្វើឲ្យគេស្រួលសម្គាល់ថាអ្នកជាអ្នកគ្រប់គ្រងពួកអូទាមក្បត់ជាតិនាយកប្រតិបត្តិអង្គការ Confrère លោកកុលបញ្ញាសរសេរនៅលើ Facebook របស់លោកថាពលរដ្ឋទៅបោះឆ្នោតឬមិនទៅបោះឆ្នោតឲ្យគណៈបកនយោបាយណាមួយវាជាសិទ្ធិនិងឆន្ទៈស្ម័គ្រចិត្តស្របច្បាប់លោកបន្តថាមន្ត្រីរដ្ឋាភិបាលនិងអាជ្ញាធរណាដែលគម្រាមកំហែងពលរដ្ឋដែលមិនទៅបោះឆ្នោតគឺជាការរំលោភច្បាប់និងបំពានសិទ្ធិប្រជាពលរដ្ឋប្រជាពលរដ្ឋនៅតំបន់អតីតខ្មែរក្រហមដាច់ខ្លួននៅខេត្តបៃលិនប្រមានធ្វើពហិការក្នុងការមិនចូលរួមការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅចុងខែកក្កដាខាងមុខប្រសិនបើអវត្តមានគណៈបកសង្គ្រោះជាតិលោកអ្នកនាងទើបតែបានទស្សនាព័ត៌មានប្រចាំសប្តាហ៍ដោយរៀបរៀងដោយខ្ញុំបាទជាចំណានសូមអរគុណបាទលោកអ្នកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទតាំងសារដាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមជូនពរលោកអ្នកកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា